ព្រះនាមថាព្រះសម្មាសម្ពុទ្ធនេះមិនមែនជាព្រះនាមដែរដែលព្រះមេត្តាដែលព្រះបិតាព្រះអង្គប្រទានឲ្យទេមិនមែនញាតសាលោហិតរបស់ព្រះអង្គដាក់ឈ្មោះឲ្យទេតែពាក្យថាព្រះសម្មាសម្ពុទ្ធនៅក្នុងទេសនេះគឺសម្រេចចេញពីព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធផ្ទាល់បងខ្ញុំព្រះករុណាសម្ Namaskar ព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថ្ងៃនេះធម្មភាពក៏បានចូលរួមពោសរសើរគុណរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលយើងជាអ្នកកាន់ពុទ្ធសាសនារាប់អានបូជាគោរពចំពោះព្រះសម្មាសម្ពុទ្ធយើងគួរតែស្គាល់គុណរបស់ព្រះសម្មាសម្ពុទ្ធឲ្យច្បាស់ស្គាល់ថាព្រះពុទ្ធគឺជាអ្នកណាហើយនេះធម្មភាពលើកសម្ដែងប្រគុណមួយចំណុចដែលព្រះអង្គទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោយើងហៅថាព្រះអង្គទ្រង់ព្រះនាមព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធនឹងតើពាក្យថាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបាននឹងមានន័យថាដូចម្ដេចព្រះនាមថាព្រះសម្មាសម្ពុទ្ធនេះមិនមែនជាព្រះនាមដែរដែលព្រះមេត្តាដែលព្រះបិតាព្រះអង្គដាក់ប្រទានឲ្យទេមិនមែនញាតសាលោហិតរបស់ព្រះអង្គដាក់ឈ្មោះឲ្យទេតែពាក្យថាព្រះសម្មាសម្ពុទ្ធនៅក្នុងទេសនេះគឺសម្រេចចេញពីព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធផ្ទាល់បងព្រះគុណយ៉ាងម៉េចញាតិញោមឃើញនៅទិដ្ឋភាពខាងក្រោយនេះគឺជារូបតំណាងដែលព្រះអង្គត្រាស់ដឹងនៅអរិយសច្ចអញ្ចឹងការត្រាស់ដឹងនៅអរិយសច្ចធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមិនមែនជាការប៉ាន់ស្មានមិនមែនជាការប្រហាក់ប្រហែលអីហ្នឹងទេឬជាការត្រាស់ដឹងដោយប្រប្រីនឹងតែម្ដងត្រាស់ដឹងដោយត្រឹមត្រូវតាមសភាពពិតត្រាស់ដឹងដោយសភាពពិតហ្នឹងហើយមិនមានគ្រូអាចារ្យណាដែលមកដឹកនាំព្រះអង្គថាត្រូវគិតបែបនេះត្រូវពិចារបែបនេះត្រូវមនសិការៈបែបនេះហើយទើបត្រាស់ដឹងនៅធម៌ទេព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈដ៏ត្រឹមត្រូវត្រាស់ដឹងនៅញាយធម៌ដល់ត្រឹមត្រូវហើយការត្រាស់ដឹងនឹងគឺសម្រេចចេញពីព្រះអង្គខ្លួនឯងនឹងទៅទៀតដែលការសម្រេចដោយព្រះអង្គឯងនឹងមិនមែនដោយសារហេតុអីគឺការសន្សំបារមីរបស់ព្រះអង្គច្រើនអសង្ខ័យរាប់សែនកាប់នឹងតែម្ដងបង4អសង្ខ័យក្រៃលែងដោយ1សែនមហាកាប់នឹងព្រះអង្គបំពេញអភិនិហាបារមីមកបំពេញទានបារមីសីលបារមីនៃក្រមបារមីអីជាដើមនឹងធ្វើឲ្យព្រះអង្គមានសមត្ថភាពត្រាស់ដឹងដោយព្រះអង្គឯងមិនមែនតែសមត្ថភាពត្រាស់ដឹងដោយព្រះអង្គឯងប៉ុណ្ណឹងទេអាចប្រកាសសម្ដែងធម៌អប់រំបរិស័ទបានដោយពិសេសនឹងទៅទៀតអញ្ចឹងធម៌ភាពលើកចំណុចដែលត្រាស់ដឹងនៅអរិយសច្ចៈបន្តិចទៅចុះបងនៅពេលដែលព្រះអង្គបានត្រាស់ដឹងដូចជានៅក្នុងធម្មចក្រកប្បវត្តនសូត្រអញ្ចឹងព្រះអង្គសម្ដែងថាព្រះអង្គត្រាស់ដឹងថាអ្វីគឺជាទុក្ខពិតប្រាកដទុក្ខពិតប្រាកដគឺជាអីការកើតនឹងមកឯងជាទុក្ខនៅពេលដែលមានការកើតមានការចាស់ការឈឺការស្លាប់ការប្រត់ប្រាស់វិនាសចាក់សត្វសង្ខារវិនាសចាក់ឪពុកម្ដាយវិនាសចាក់បងប្អូនមានការជួបនៅបុគ្គលមិនជាទីសប្បាយជួបនឹងសត្រូវជួបនឹងចៅជួបនឹងគ្រោះថ្នាក់អន្តរាយអីផ្សេងផ្សេង
អានឹងសុទ្ធតែជាទុក្ខដែលមានមកនៅក្នុងទីនេះមានទាំងទុក្ខផ្លូវកាយជំងឺព្យាធិបៀតបៀនមានទាំងទុក្ខផ្លូវចិត្តលំបាកចិត្តរឿងនេះទៅរឿងនោះទៅបញ្ហាច្រើនមែនទែនដែលសត្វលោកយើងត្រូវតែជួបទុក្ខតើទុក្ខទាំងអស់ហ្នឹងមានមូលហេតុមកពីអីផ្ដើមមកពីអីហើយជាក៏ព្រះអង្គត្រាស់ដឹងឃើញដោយព្រះអង្គឯងនឹងទៅទៀតថាទុក្ខទាំងអស់ហ្នឹងមិនមែនអត់ហេតុទេសម្រាប់ចេញអំពីហេតុគឺតណ្ហាដែលប្រាថ្នាទៅក្នុងភពតណ្ហាដែលជាប់ជំពាក់អញ្ចឹងនៅពេលណាដែលមានតណ្ហាមានការជាប់ជំពាក់ការជាប់ជំពាក់ការជាប់ស្អិតនឹងឯងវានាំមកនៅក្នុងភពបច្ចុប្បន្ននឹងផងទុកបច្ចុប្បន្ននឹងផងនាំមកនៅទុកក្នុងអនាគតជាតិផងនេះខ្ញុំមើលថាប្រសិនបើយើងឆ្លាញ់ជាប់ជំពាក់ទៅរបស់ណាខ្លាំងឯស្រឡាញ់កូនខ្លាំងស្រឡាញ់ទ្រពខ្លាំងនៅពេលដែលទ្រពនឹងវិនិច្ឆ័យទៅកូននឹងស្លាប់បាត់ទៅទុកខ្លាំងមែនទែនអញ្ចឹងយើងគួរតែតម្កល់ចិត្តឲ្យឃើញសភាពនឹងថាទាំងកូនក្តីទាំងទ្រពសម្បត្តិក្តីអត់អាចឋិតថេរអត់អាចទៀងទាត់នៅជាមួយយើងរហូតទេបងថ្ងៃណាគង់តែបែកពីគ្នាគង់តែវិនិច្ឆ័យចាក់គ្នាទេរៀនស្គាល់ការពិតថារបស់ក្នុងលោកនឹងអត់ទៀងអញ្ចឹងតែម្ដងបងហើយយើងកុំជាប់ជំពាក់ដោយតណ្ហានឹងពេកបើតណ្ហានឹងឯងជាប្រភពនៃទុក្ខហើយតណ្ហាជាប្រភពនៃទុក្ខដោយចោមនឹងដោយសារតែយើងមានការស្រឡាញ់មានការជាប់ជំពាក់នឹងហើយលោភៈតណ្ហានឹងតែងនាំមកនៅភពថ្មីការកើតហើយកើតទៀតកើតនៅក្នុងឋានសួគ៌ទេវលោករៀងក្រាន់តិចទេហើយតណ្ហានឹងវានាំទៅកាន់ភពទៅនាំទៅកាន់ទីទៀតអាចនាំយើងទៅកើតនៅក្នុងអបាយភូមិអាចនាំទៅកើតនៅក្នុងនរកដូចជាតណ្ហារបស់សទ្ធិបុត4នាក់បងសទ្ធិបុត4នាក់ហ្នឹងគាត់អាងថាគាត់មានទ្រព្យច្រើនចាយវាយមិនចេះអស់គាត់ថាយើងសប្បាយឲ្យអស់ចិត្តទៅយើងទ្រព្យច្រើនចាយវាយមិនអស់អោពេលសប្បាយឲ្យអស់ចិត្តរកវិធីសប្បាយអីផ្សេងផ្សេងចង់ក្រោយឃើញថាសាក់លបងប្រពន្ធគេទៅព្រោះប្រពន្ធគេអ្នកណាគេមិនចង់បានលុយចាយលុយខ្ជះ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 ដើម្បីយកមកប្រពន្ធគេហ្នឹងមកអភិរម្យជាមួយខ្លួនហើយយើងបច្ចុប្បន្នហ្នឹងប្រពន្ធគេព្រមក៏ពិតមែនតែកម្មមិនព្រមដូចប្រពន្ធគេហ្នឹងណាបាបកម្មយកប្រពន្ធគេហ្នឹងដល់អំណាចនៃតណ្ហារបស់ខ្លួនចំណងរបស់ខ្លួនហ្នឹងទៅធ្លាក់សោយទុកទៅក្នុងនរកអវជ័យមហានរកមិនចន្លោះប្រពុតហើយឥឡូវហ្នឹងនៅក្នុងលោហៈកំពីនរកអនឡាញទេបងសួរថាសេចក្តីទុកដល់ក្រៃលែងហ្នឹងដោយសារអីដោយសារតណ្ហានាំមកនៅទុកហ្នឹងឯងហើយតណ្ហានាំមកនៅទុកទៅក្នុងអនាគតជាតិបើសិនជាយើងទៅកើតនៅក្នុងទីល្អក៏ដោយថ្ងៃណាមួយតណ្ហានាំទៅកាន់ទីទៀតនាំទៅកើតនៅក្នុងនរកអបាយភូមិអីបានទៀតណាបងអញ្ចឹងចំណុចហ្នឹងឯងព្រះអង្គប្រកាសចំដែរឲ្យសត្វលោកឃើញទោសនៃការជាប់ជំពាក់ការចង់បានការលោភៈការជាប់ស្អិតទៅក្នុងអារម្មណ៍ហ្នឹងឲ្យសត្វលោកយើងហ្នឹងកាត់បន្ថយការចង់បានកាត់បន្ថយលោភៈហ្នឹងទៅនៅពេលដែលយើងលោភតិចដល់រាប់ណាទុកតិចដល់រាប់នោះយើងឈប់ជាប់ជំពាក់យើងឈប់ទុកហ្នឹងណាហើយដើម្បីឲ្យឈប់ជាប់ជំពាក់ឈប់ទុកហ្នឹងឯងមានអីដែលជាហេតុឲ្យឈប់ជាប់ជំពាក់ឈប់ទុកព្រះនិព្វានព្រះអង្គប្រកាសសម្ដែងព្រះនិព្វានគឺជាទីបរមសុខគឺជាអ្វីដែលពុទ្ធបរិស័ទគួរតែប្រាថ្នាយើងមកនៅក្នុងពុទ្ធសាសនាដែលញាតិញោមថាសូមឲ្យបានដល់ព្រះនិព្វានសូមឲ្យបានដល់ព្រះនិព្វានយើងត្រូវដឹងថាព្រះនិព្វាននឹងឯង
គឺជាទីដែលប្រសច្ចៈតណ្ហាលែងមានតណ្ហាជាប់ជំពាក់លែងមានទុក្ខតទៅទៀតតែដើម្បីដល់នៅព្រះនិព្វានហ្នឹងព្រះអង្គប្រកាសសម្ដែងនៅសច្ចៈចុងក្រោយគឺមគ្គសច្ចៈបដិបទាផ្លូវទៅកាន់ទីរំលត់នៃព្រះនិព្វានអរិយមគ្គប្រកបដោយអង្គ8តែដើម្បីឲ្យទៅដល់ផ្លូវគឺអរិយមគ្គមានអង្គ8ហ្នឹងព្រះអង្គប្រកាសសម្ដែងសតបដ្ឋានដែលសត្វលោកណាបប្រតិបត្តិទៅក្នុងសតបដ្ឋានដែលជាមគ្គខាងដើមហ្នឹងនឹងបានដល់នៅអរិយមគ្គនឹងបានត្រាស់ដឹងជាអជាមិនខានទេនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈទាំងអស់ហ្នឹងព្រះអង្គមិនត្រាស់ដឹងទៅខ្លួនឯងព្រះអង្គក្តោបទុកទៅខ្លួនឯងណាព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈត្រាស់ដឹងទុក្ខសច្ចៈសមុទយសច្ចៈគឺតណ្ហាត្រាស់ដឹងនិរោធសច្ចៈគឺព្រះនិព្វានត្រាស់ដឹងនៅមគ្គសច្ចៈគឺអរិយមគ្គមានអង្គ8ហ្នឹងហើយប្រកាសសម្ដែងនៅអរិយសច្ចៈដល់ពុទ្ធបរិស័ទហ្នឹងទៅទៀតយើងលើកថាព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈតែនៅក្នុងសម្មាសម្ពុទ្ធោនឹងលោកសំដែងថាព្រះអង្គត្រាស់ដឹងនៅអាយតនៈស្គាល់ថាអវ័យជាចក្ខុអវ័យជាហេតុដែលនាំឲ្យការចក្ខុអវ័យជាទីរំលត់នៃចក្ខុឈប់មានចក្ខុតទៅទៀតព្រះអង្គប្រកាសសំដែងនៅចិត្តជរាមរណៈហេតុនៃចិត្តជរាមរណៈគឺជាអីព្រះអង្គប្រកាសសំដែងនៅអវិជ្ជាគឺជាហេតុខាងដើមអីផ្សេងផ្សេងនឹងទៅទៀតទៅអញ្ចឹងការប្រកាសសំដែងព្រះធម៌ព្រះត្រៃបិដកទាំងមូលព្រះអង្គទូមានសត្វលោកនឹងផ្សេងផ្សេងគ្នានឹងដោយសារអីដោយសារតែព្រះអង្គបានត្រាស់ដឹងនៅធម៌ដោយប្របីដោយព្រះអង្គឯងអញ្ចឹងហើយទើបបានយើងជ្រះថ្លាទៅក្នុងគុណព្រះអង្គថាព្រះសម្មាសម្ពុទ្ធមិនមែនព្រះអង្គត្រាស់ប្រកាសសម្ដែងធម៌មិនមែនព្រះអង្គឃើញនៅធម៌ដោយការប៉ាន់ស្មានទេគឺព្រះអង្គត្រាស់ដឹងនៅធម៌ដោយប្របីហើយត្រាស់ដឹងឃើញដោយព្រះអង្គឯងអញ្ចឹងទើបបានព្រះអង្គទ្រង់ប្រណិមថាសម្មាសម្ពុទ្ធោនឹងញាតិញោមសូមតាំងចិត្តជ្រះថ្លាគុណរបស់ព្រះសម្មាសម្ពុទ្ធហើយព្យាយាមយល់ទៅក្នុងពុទ្ធឲ្យបានច្បាស់បងកុំឲ្យតែថាយើងកាន់ពុទ្ធសាសនាកាន់បានតែឈ្មោះពុទ្ធជាណាពុទ្ធព្រះអង្គមានគុណសម្បត្តិអីខ្លះព្រះអង្គបានឃើញអីខ្លះយើងអត់ដឹងអត់សមគួរទេបងអញ្ចឹងថ្ងៃនេះខ្ញុំក៏ធម្មភាពចូលរួមពធប្រមាណប៉ុណ្ណឹងបង